ិករខ្លាំងដឹកនាំល្អចុះជួយប្រចាំត្រាំកង់តាកៅនៀវនឹកចំណាំគុំ30ឆ្នាំនៅចាំអត់ប្រាវេទិកាវាស្រែក្បែរភឺប្រឡាយបុំទឹកចាញ់ចាយសងគ្រួងស្រើឬស្រែថ្ងៃអងអំបុកសំពេញព្រះខែបងប្អូនពុកម៉ែអីតរាំងស្នេហាពុទ្ធសរដួងចិត្តសំដាច់តែជួលះបង់តស៊ូជួយវត្តព្រៃជាថ្នោតជ្រុំស្មន់ទេពតាព្រំព្រៃស្វាតាចាប់ផងណាក្លិនកាក្នុងទឹកខ្ញុំទីធ្លាប់ជុំជុំចង់ជួយលងៀតព្រឹកបង្កក្រមាចិនដារលឹកជុំលោកកណ្ដឹកនឹកអាននោះសាI'm not afraid to die.